ឆានមកបងមានអាកាខ្ទីមានបាញ់អេកមានបាញ់បាយមានបាយទេមានទៅពេលមានផ្លែអាយមានលងចេកមានកូននោះចេកនោះចាក់នោះលងនោះលងចេកលងចាស់លងដងចេកមានណែបាត់ដបងមានជក់ជើងមិនមានបាញ់អីបាត់ខ្ទីមានលកវិស្ណុសដៃស្នប់ចេកថ្លៃដាំ10,000ដុល្លារប្រម៉ូសិន12,000រៀលជក់ជើងមិនកំប៉ុង20ដុល្លារតែថ្ងៃនេះប្រម៉ូសិនបញ្ចុះថ្លៃសម្រាប់បងនោះគឺមកកំប៉ុង20ដុល្លារ discount តែ2ដុល្លារបងរត់តាមពេលវេលាស្នប់ចិត្តខ្ញុំមានកុសលនៅអាយុ5 10ឆ្នាំ5ពុកចូល6 10ខ្ញុំគាត់ទៅនៅខាងកំពង់ស្ពឺភ្លាមខ្ញុំចាប់ផ្ដើមទម្ងន់តែម្ដងហើយដល់ពេលខ្ញុំសម្រាលរួចហើយខ្ញុំក៏បានបែកគ្នានៅពេលដែលបែកគ្នានឹងកូនខ្ញុំមានអាយុរយៈពេលបាន2ខែតែដោយសារតែខ្ញុំអត់ចង់ឲ្យបងប្អូនម៉ែឲ្យគាត់ពិបាកដោយសារខ្ញុំក៏សម្រេចចិត្តមកជួបន្ទប់គេនោះនៅក្នុងក្រុងសៀមរាបគាត់នោះបានប៉ាគាត់ជួយឲ្យបាន250,000ខ្ញុំក៏ថា250,000ហ្នឹងយកទៅចាយគឺវាអស់ខ្ញុំក៏បានយកលុយ250,000ហ្នឹងទៅទិញប្រដាប់ប្រដាធ្វើកញ្ចក់កាលនោះខ្ញុំបងកសែងខ្ញុំដាក់កូនជាហៀងហើយខ្ញុំយួរកធ្រក់ដល់ធ្វើតាមផ្ទះទៅធ្វើកញ្ចក់ឲ្យគេទៅបងធ្វើទៅកូនយំទៅវេទនាកូនយំទៅអ្នកដែលគាត់ចង់ធ្វើហ្នឹងគឺគាត់អត់ចង់ធ្វើឯងគាត់ថាយកកូនមកយកមញ៉ែញ៉ៃធ្វើឲ្យអត់កើតគាត់ចង់ធ្វើមនុស្សកំពុងពេញស្រឡាញ់កូនខ្ញុំក៏សម្រេចចិត្តយកកូនហ្នឹងទៅនៅជាមួយម្ដាយតែខាងឡែមអពេខ្ញុំធ្វើកញ្ចក់ធ្វើអីរួចខ្ញុំចិត្តថាធ្វើកញ្ចក់បានថ្ងៃតិចតួចខ្ញុំក៏លក់មាន់អាំងខ្ញុំដើរទូលមាន់អាំងលក់តាមផ្សារលើអញ្ចឹងបងដើរទូលដើរស្រែកលក់លេឡូលេឡូពេញផ្សារអញ្ចឹងទៅអពេមក4ល្ងាចហ្នឹងខ្ញុំលក់កែបោកទៀតខ្ញុំលក់កែបោកទៅប្រហែលលក់អស់ហើយលក់អស់លេងឃើញលុយចំណេញហើយខ្ញុំគិតថាខ្ញុំចំណាយខ្ញុំទៅនៅតនេទៅយប់កាលណាគាត់ខ្ញុំតនេខ្ញុំដើរសុំគេលៀងចានតាមផប់ស្ទ្រីតលៀងចានលៀងអីអញ្ចឹងទៅខំប្រឹងប្រែងតស៊ូទាំងយប់ទាំងថ្ងៃព្រឹកឡើងក៏លក់ថ្ងៃក៏លក់យប់ក៏លក់ដល់ថ្នាក់គេដាក់រហស្សនាមឲ្យកញ្ញា24ម៉ោងលក់រហូតឃើញទៅដល់ណាក៏ឃើញទៅលក់ដល់ភ្នំក្រោមសាលើផ្សារចាស់ទៅលក់គ្រប់កន្លែងខ្ញុំលក់ដូរអញ្ចឹងទៅខ្ញុំចិត្តទៅព្យាយាមទៅគឺខ្ញុំបានកង់មួយដើរធ្វើកញ្ចក់មួយនឹងទៅហើយខ្ញុំក៏ព្យាយាមខ្ញុំបានម៉ូតូអាវែងមួយខ្ញុំមានលុយទិញធុងស្នោកេះតែរត់លងបាយខ្ទេចខ្ទីអស់ហើយបងកំឡុងចិត្តដែលខ្លាំងគឺកូនហើយនឹងម្ដាយព្រោះខ្ញុំគិតថាជីវិតវាស្នាខ្ញុំពីតូចមកជួបរឿងប៉ុណ្ណឹងខ្ញុំអត់ចង់ឲ្យគាត់ពិបាកដូចខ្ញុំហើយគឺខ្ញុំប្រឹងប្រែងរកដើម្បីគាត់គឺមានតែកូនហើយនឹងម្ដាយតែគាត់តែងតែផ្ដល់កម្លាំងចិត្តឲ្យខ្ញុំគាត់ខលមកលើកទឹកចិត្តខ្ញុំរហូតកូនមិនចឹងណាកូនឯងប្រឹងប្រែងរកស៊ីកូនឯងកុំសើខំពេកតែខ្ញុំតែងតែកុហកគាត់ថាម៉ាក់អើយខ្ញុំចូលផ្ទះម៉ោង10ខ្ញុំចង់បានអីពេលខ្លះខ្ញុំឃើញកូនគេល្អកូនគេមានអីដោយសារតែវ័យខ្ញុំវ័យនៅវ័យពេញសុបាយវិញពេញការសិក្សាតែដោយសារតែខ្ញុំជួបរឿងសុខស្មាញតែខ្ញុំក៏អត់បាក់ទឹកចិត្តដែរខ្ញុំព្យាយាមឈរងើបឈរប្រឹងប្រែងតស៊ូតែពេលខ្លះខ្ញុំស្រក់ទឹកភ្នែកខ្ញុំយំអញ្ចឹងទៅខ្ញុំយំអញ្ចឹងទៅពេលខ្លះអតិជនគាត់ឃើញខ្ញុំលេងសើចច្រើនរហូតដោយសារតែខ្ញុំទៅគាត់ជួយចិត្តលេងមួយខ្ញុំអញ្ចឹងណាគាត់ថាអ្នកលក់នេះអត់ចេះពិបាកចិត្តទេសុបាយចិត្តរហូតតែខ្ញុំថាមនុស្សយើងពិបាកចិត្តពិបាកហើយតែគាត់ថាធ្វើមិនបើយើងបបាក់ចិត្តចលាយទៅគិតអីយើងក៏ទៅគិតខំប្រឹងប្រែងរកចឹងខ្ញុំសូមម្ដាយប្ដឹងទៅយុវវ័យដែលមានអាយុប្រហែលជាខ្ទង់5 6 10ព្យាយាមខំប្រឹងប្រែងទៅជួបរឿងរបាក់បណ្ណាក៏ដោយអ្វីដែលសំខាន់គឺយើងលើកទឹកចិត្តខ្លួនឯងគ្មានអីធំជាងកម្លាំងចិត្តខ្លួនឯងគឺទៅតែប្រឹងប្រែងយើងត្រូវគិតថាកុំខូចចិត្តនឹងវាសនាខ្លួនឯងយើងប្រឹងប្រែងយើងធ្វើការអ្វីក៏ដោយដែលយើងធ្វើអីមួយឲ្យច្បាស់លាស់យើងចាប់អាជីពមួយក៏មិនថាលក់ដូរមិនថាលក់លៀសឬក៏លក់นมដូចខ្ញុំលក់អ្វីក៏ដោយឲ្យតែយើងស្មោះត្រង់ឲ្យតែយើងនឹងច្បាស់លាស់នឹងការងារគឺអត់ចេះអត់អីហូបទេអ្វីដែលសំខាន់កុំបាក់ទឹកចិត្តខ្លួនឯងគឺព្យាយាមងើបឈរប្រឹងប្រែងតស៊ូរកស៊ីអញ្ចឹងយើងត្រូវតែប្រឹងប្រែងលើកខ្លួនឯងងើបឈរឲ្យបានកុំឲ្យគេមើលងាយយើងគឺយើងប្រឹងប្រែង